ងប្អូនជនរួមជាតិជាទីមេត្រីនៅពេលនេះមានគណៈកម្មការរនីរោងចក្រហុយជាប្រមាណជា300នាក់គាត់ក៏បានជម្រាបជួយជម្រាបជូនគ្នានៅក្នុងមុខរដ្ឋសភាជាតិមានគូធំមានគូឆានគូឆ្នាំដើម្បីចូលរួមចាំខ្លមមើលចាំស្ដាប់លទ្ធផលនៃការឆ្លើយបំភ្លឺរបស់រដ្ឋមន្ត្រីក្រសួងកាងារចំពោះមុខគណៈកម្មការទី8នៃរដ្ឋសភាហើយសូមទស្សនាទស្សនវិជ្ជានេះដូចតទៅបាទហើយត្រង់ទីដែលរដ្ឋត្រីអត់ចំហេគាត់ចូលក្នុងទីដើម្បីសាកសួរដូច្នេះយើងជំរុញឲ្យអាយដាមរដ្ឋមន្ត្រីពិនិត្យមើលឡើងវិញទៅលើចំណីក្នុងចាក់ហ្នឹងបានចូលឈ្មោះយើងក្នុងថាការបដូរឈ្មោះនេះគឺយើងអត់ប្រកាសគឺធ្វើឲ្យប៉ះពាល់ដល់ចំនួនជាការជាតិទាំងក្នុងព្រោះគេគួរតាមចង់ពីមុនហើយនៅចាប់កិច្ចការទទួលខុសត្រូវនៅជាការងារបកម្មផងអកម្មកោចំនួនប្រមាណណាបងអកម្មកោមានចំនួនជា400នាក់បាទហើយកម្មកោដែលត្រូវបានក្រុមមុនបញ្ចុះពីការងារឬក៏នឹងស្របប្រមាណដែរតើជា1200នាក់ជា1200នាក់តែកោជាមួយនឹងការដាក់ពីយ៉ាងនេះគឺការងារខាងនេះគេតែមានការស្វែងរកយើងកំពុងតែរៀបចំគ្នាដើម្បីចូលទៅក្នុងនីតិរដ្ឋាភិបាលដាក់ញ៉ាត់បងយើងក្រុមពីបណ្ដឹងយើងអត់មានទៀងទាដាក់សំឡងទេដោយសារតែយើងឲ្យទៀងទាឲ្យក្រុមមុនដើរតាមឈ្មោះឲ្យគាត់នៅក្នុងខែ10ខែកញ្ញាដែលជាដាក់ឈ្មោះរបស់គាត់ធ្វើការហើយទៀងទាឲ្យក្រុមមុននឹងរក្សាឈ្មោះរោងចក្រហុយជានឹងដដែលនៅដដែលបើមិនកុំឲ្យគេចោទថាយើងនឹងទៀងទាលុយសំណងយើងអត់ចង់បានសំណងហើយយើងចង់បានតែឈ្មោះក្រុមហ៊ុននឹងឲ្យរក្សានៅដដែលហើយដើម្បីបញ្ជាពីការខាតបង់ប្រាក់ចំណូលជាតិទាំងមូលបងតើតោងជាមួយកម្មកក៏អត់លើកឡើងដូចបងនេះគាត់ថាគាត់ចង់បានលុយអាគុណលុយដែលក្រុមហ៊ុនដូរឈ្មោះកន្លងមកពីមុនធម្មតាគាត់ចង់បានប្រសិនបើក្រុមហ៊ុននៅតែមិនព្រមរក្សាឈ្មោះហ្នឹងដូរឈ្មោះមករោងចក្រជាតិលក់វិញគឺយើងត្រូវតែឲ្យក្រុមហ៊ុនទូទាត់លុយឲ្យពួកយើងបាទខ្ញុំមានជំរឿព្រីប្រសិនបើក្រុមហ៊ុនគាត់នៅតែសម្រេចចិត្តបដូរឈ្មោះគឺខាងកម្មកតាមទីឲ្យផ្ដល់ប្រាក់ឈ្នួលជូនកម្មកវិញហ្នឹងបាទហើយការតវ៉ាតាំងពីនេះរហូតមកដល់ពេលហ្នឹងរយៈពេលប្រហែលហ្នឹងបងរយៈពេលជិត1ខែហើយតាំងពីថ្ងៃទី15រហូតមកដល់ពេលនេះថ្ងៃ15ខែកញ្ញាយើងហ្នឹងរហូតមកដល់ថ្ងៃនេះគឺអត់ទាន់បាននេះទេព្រោះខ្វះតែ1ខែទៀតគឺ1ខែឯងបាទបងយើងទៅតឡាការទៀតទៅបន្តពីបន្តពីហ្នឹងយើងទៅមុខតឡាការក្រុងទៀតដើម្បីឲ្យដូចជាចៅក្រមដែលសម្រាប់ចេញពីការរសារការពារនឹងចេញមកបន្តទល់ជាមួយនឹងកម្មកោបាទយើងអត់មានពាក្យបណ្ដឹងអីដាក់ជាមួយគាត់ហើយនឹងយើងទុកឲ្យមេធាវីយើងជាអ្នកចាត់ចែងក៏ប៉ុន្តែកម្មកោគេអត់សុខចិត្តពីព្រោះតុលាការតែងតែធ្វើទង្វើបែបហ្នឹងធ្វើឲ្យខាតបង់ប្រយោជន៍ផងកម្មកោធ្ងន់ធ្ងរណាស់ហើយទឹកភ្នែកកម្មកោញឹកឈាមកម្មកោមិនអាចធ្វើអញ្ចឹងបានទេបងទៅតុលាការទៅថ្ងៃណាថ្ងៃហ្នឹងទៅគឺទៅថ្ងៃហ្នឹងតែម្ដងបន្ទាប់ពីយើងដាក់ពាក្យបណ្ដឹងនៅមន្ទីររដ្ឋាភិបាលជាតិរួចបងបើសុំជាជំនាញបណ្ដោះស្រាយទីតាមរដ្ឋមន្ទីរវិទ្យាការនេះផ្សេងក្រៅពីនេះអើយើងនៅតែមកមុខរដ្ឋាភិបាលយើងនឹងទៅគ្រប់ស្ថាប័នពាក់ព័ន្ធទៀតនឹងអាចឈានទៅដល់ទៅរករដ្ឋមន្ត្រីក្រសួងសិល្បៈកម្មនិងសិប្បកម្មក៏ដូចជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងទៅឯកឧត្តមទៀងដែលជាអង្គភាពខាងគួរគុំគួរឲ្យពិនិត្យធ្វើឡើងវិញទៅលើពីការរសារការពារដែលចឹងបោះរដ្ឋាការនេះនេះមិនហ្នឹងបាទឥឡូវនេះគឺយើងបានមកដល់ភូមិឡុងនេះគឺស្ថិតនៅក្នុងភូមិបွားញ៉ែកស្រុកអូយ៉ាដាវខេត្តរតនគិរីនៅពេលណាដែលយើងធ្វើដំណើរមកដល់ភូមិនេះគឺជាសហគមន៍ជនជាតិដើមភាគតិចគឺសហគមន៍ម៉ង់កញ្ញាដែលខេត្តនេះហើយទឹកដីនេះហើយនៅជុំវិញភូមិនេះគឺគ្របដណ្ដប់ដោយព្រៃឈើដ៏ក្រាស់កាលពីដើមឡើយក៏ប៉ុន្តែប្រហែលឆ្នាំចុងក្រោយនេះ
គឺត្រូវបានកាប់បំផ្លាញអស់ហើយជំនួសមកវិញនៅចំការកស៊ូដែលជាចំការកស៊ូរបស់យុវជនជាតិជួនណាហើយកំពុងតែប្រឈមមុខនឹងការបាត់បង់ដីចំការរបស់ពួកគាត់នេះគឺជាផ្ទះសហគមន៍ម៉ង់ដូចបងប្អូនបានឃើញហើយនេះក្លៅលំហើយមិញយើងបានធ្វើដំណើរមកហ្នឹងហើយនៅមុខខ្ញុំនេះគឺសិតតែផ្ទះពួកគាត់មានឈើផ្ទះឈើអីហ្នឹងសហគមន៍ម៉ង់តាញានេះគឺពួកគាត់បាននិយាយភាសាម៉ង់ហើយអត់ចេះស្ដាប់ទេពួកគាត់និយាយហ្នឹងហើយគាត់ចេះខ្មែរតិចតិចហើយខាងនេះគឺក្មេងគឺសិតតែកូនសហគមន៍ម៉ង់គាត់អត់ទៅរៀនទេនេះគឺផ្ទះសហគមន៍ម៉ង់ហើយខាងមុខខ្ញុំនេះក៏សហគមន៍ម៉ង់ដែរឥឡូវនេះគឺយើងធ្វើដំណើរទៅជួបជុំគ្នាសហគមន៍ម៉ង់ហ្នឹងជួបជុំគ្នាជាមួយនឹងអ្នកទាំងសហគមន៍ហ្នឹងទាំងអស់តែម្ដងដើម្បីឲ្យពួកគាត់សម្ដែងទុកកង្វល់ហើយនេះបាទឥឡូវគឺយើងឡើងទៅលើគាត់និយាយថាចរាយបាទឥឡូវសូមបងប្អូនទស្សនាទិដ្ឋភាពពួកគាត់នៅក្នុងភូមិឡុំឃុំប៉ញ៉ាយស្រុកអូយ៉ាដាដូចតទៅបាទសូមអញ្ជើញអូគាត់ពងនៅជួបជុំគ្នាច្រើនមែនទេបាទនេះគឺសាលារៀនជំនាញមណ្ឌលបណ្ដុះបណ្ដាលភាសាអង់គ្លេស GCS Training Center ហើយនេះអត់រៀនទេណាបានហើយអរិយនេះមានសួរបងជិះគ្រូហ៎អត់ទេខ្ញុំសិស្សឡាសិស្សជិះគ្រូណៅហ៎មានគ្រូភាសាអង់គ្លេសគ្រូមកដែរបាទអូមានសួរងគ្នាមកឥឡូវជួបជុំគ្នាអូជុំគ្នាច្រើនណាស់បាទអានេះមានជនជាតិអីគេចរាយឬមួយក៏ម៉ង់ចរាយចរាយហេម៉ង់ដូចគ្នាដែរហើយខុសគ្នាបាទចាអូអញ្ចឹងមិញហ្នឹងហើយខ្ញុំរៀបរាប់អំពីថាម៉ងដែលស្អាប់ដល់ពេលទៅសួរកុមារីម្នាក់គាត់ថាគាត់ចរាយអញ្ចឹងខ្ញុំចង់វិញដែរប៉ុន្តែដល់ពេលឥឡូវគឺម៉ងហើយចរាយហ្នឹងគឺដូចគ្នាទេតើឥឡូវអសនុពោមកជុំគ្នាមកហើយយើងប្រជុំគ្នាបន្តិចហើយខាងយុវជនខាងនោះក៏អញ្ចឹងដែរមកមកជុំគ្នាមកទៀតដៃមួយបាទហើយនេះគឺសហគមន៍ម៉ងយើងទាំងអស់ហ្នឹងតែម្ដងខ្ញុំធ្លាប់ចុះមកម្ដងណាពីមុនមកលោកពូមានចោះមកជាមួយប្រតិភូថ្ងៃមុននោះបាទហើយមកឥឡូវអូច្រើនមែនទេមកឥឡូវទៀតដែរឥឡូវមកអង្គុយពេញមកបាទនេះឡើងមកម្លំតិចក៏បានដែរក្រែងអ្នកនោះក្រោយនោះក្តៅហ៎ក្តៅហ៎បាទលើកក្អែងមកម្លប់ក៏បានដែរឥឡូវយើងលើកតង់នេះទៅមុខតិចអ្ហ៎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 អ